យើងខ្វល់បំពល់អត់បន្តិចទៅអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះតែធ្វើអ្នកវិភាគវិនិច្ឆ័យរឿងគេខុសគេត្រូវអ្នកនេះត្រូវអ្នកនេះខុសអីឡាយតំណនេះធ្វើតឡាការតាមទូសັບហ្នឹងអត់បាននឹកឃើញតែខ្លួនឯងហ្នឹងប្រឹងប្រែងរៀនសូត្រដល់កម្រិតណាហើយចំណេះដឹងសមត្ថភាពមានដល់កំណត់ណាហើយអត់យកមកវិនិច្ឆ័យហ្នឹងអត់កើតទេហើយខ្ញុំក៏ដែរខ្ញុំវាកើតមកខ្មែរដែរបត្តនៈបុស្មែនប៉ុន្តែអ្នកបុស្ក្នុងកម្ពុជារដ្ឋមានសញ្ជាតិហ្នឹងខ្មែរដែរដល់តែឃើញខ្មែរវាពេលខ្លះបលំបកើទៅសង្វេយហើយពលថានេះមិនមានចេតនាក្នុងការបន្តបង្អាប់មាក់ងាយអស់លោកទេប៉ុន្តែនិយាយឲ្យលើកចេះគិតខ្លះទៅបើនិយាយទៅហើយវាមានតែពីរអ្នកស្ដាប់ក៏គ្រាន់បើដែរឲ្យពីរអ្នកហ្នឹងចេះភ្ញាក់រលឹកទៅហើយកុំសប្បាយក្នុងរឿងពេលខ្លះដែលវាមិនពិតតែចេះតែងងើលនាំគ្នាចង់សប្បាយនាំគ្នាចង់ក្រន់បើជាមួយរឿងមិនពិតអីហ្នឹងកុំបង្កើតសមត្ថភាពពិតឲ្យមានបើក្រន់បើត្រូវក្រន់បើក្នុងសមត្ថភាពដែលមានកុំទៅកុហកពូតផោបោកប្រាស់ឬក៏ថាធ្វើរឿងដែលមិនពិតដើម្បីចង់ក្រន់បើប៉ុន្តែក្តិតក្នុងរឿងមិនពិតដល់តែមនុស្សចង់ក្រន់បើតែក្នុងរឿងមិនពិតសង្គមហ្នឹងវាមិនតែវាមិនវឹកវរទៅហើយទេរែងស្គាល់ខុសស្គាល់ត្រូវស្គាល់ខ្មៅស្គាល់សណាឲ្យទៅថាល្អល្អល្អដឹងតែល្អទាំងអស់ប៉ុន្តែទង្វើស្មោកគ្រោកហ្នឹងយើងមានតែក្រន់បើអីសំខាន់តតែយើងបង្កើតសមត្ថភាពពិតដល់ឲ្យលោកអាចារ្យអញ្ចឹងរៀនអាចារ្យចេះអាចារ្យគេស្គាល់តែគាត់ធ្វើអាចារ្យបានគាត់មិនប្រកែអីផ្សេងក៏អត់ទេប៉ុន្តែដល់តែគាត់បង្កើតសមត្ថភាពមួយថាខ្ញុំធ្វើអាចារ្យកើតអាចារ្យបង្កើតសមត្ថភាពបុណ្យអីក៏ចេះដែរកុំឲ្យតែធ្វើបច្ច័យបុណ្យដល់តែគេហៅធ្វើបុណ្យពុស្ដារកវិធីធ្វើឲ្យគេមិនឃើញដល់គេទៅធ្វើបុណ្យចម្រើនបច្ចុប្បន្នរកវិធីធ្វើគេមិនឃើញត្រូវចេះសັບគ្រប់ឲ្យច្បាស់លាស់ក្នុងជំនាញខ្លួនឯងដែលជាភាពពិតហ្នឹងទេដែលយើងស្គមស្កើងទៅយើងស្គមស្កើងក្នុងសមត្ថភាពរបស់យើងក្នុងភាពពិតរបស់យើងសត្វលោកទាំងឡាយរស់នៅដោយភាពមិនពិតបាត់ទៅហើយសប្បាយវង្វេងនាំគ្នាអ៊ូអឈូឆទៅតែក្នុងសភាវៈមិនពិតនឹងទៅហើយកាលណាបើពុទ្ធដីកាព្រះអង្គសំដែងមិនពិតទៀតនោះគឺថាសត្វលោកទាំងឡាយវិនាសអញ្ចឹងបានព្រះអង្គតែងទូមានដល់សាវករបស់ព្រះអង្គថាពីដែលពិតហើយមានប្រយោជន៍ពលចោះនៅក្នុងធម្មកថាក្តីដែលជាលំអបត់ទាំង3ក្នុងការសំដែងគឺលំអបត់ដើមបត់កណ្ដាលនិងបត់ចុងតែមនុស្សយើងសពថ្ងៃប្រើសំដីទៅព្រោះថាសារៈប្រយោជន៍ដោយប្រការណាណាមួយនោះធ្វើឲ្យហួសកន្លងអំពីភាពពិតហើយកាលណាហួសកន្លងពីភាពពិតទៅសភាពនៃការពោលមិននឹងថឹងមិននឹងណោកាលណាការពោលមិននឹងថឹងមិននឹងណោធ្វើឲ្យសធាធ្លាក់ចុះប្រយោជន៍ដែលខ្លួនធ្លាប់រំពឹងអំពីការពោលមិនពិតនោះវាបែរទៅញ៉ាំងសដីអន្តរាយឲ្យកើតឡើងវិញផងក៏ថាបានព្រោះអាស្រ័យតែពាក្យមិនពិតនឹងឯងអញ្ចឹង
យើងក៏លេងមើលសពថ្ងៃខ្វះអីមនុស្សដែលប្រើពាក្យមិនពិតក្នុងការនិយាយដើម្បីញ៉ាំងប្រយោជន៍ណាមួយឲ្យកើតឡើងប៉ុន្តែការដែលកើតឡើងពីប្រយោជន៍ទាំងអស់នោះគង់វង្សទេនឹងថឹងទេគឺមិននឹងថឹងទេរមៀងមានសភាពដូចភ្លើងចំបើងអញ្ចឹងឆេះហើយឆាបហើយក៏ឃើញល្អធ្លោទៅប៉ុន្តែក៏ឆាប់រលត់ទៅវិញព្រោះអាស្រ័យតែភាពមិនពិតហ្នឹងឯងខ្ញុំក៏ណាខ្ញុំធ្លាប់ពោលដាស់តឿនលោកទាំងឡាយឲ្យថាពេលវេលានឹងបញ្ជាក់ពីភាពពិតនិងមិនពិតនោះច្បាស់លាស់ណាស់បើកាលណាយើងជ្រើសរើសផ្លូវមិនពិតឲ្យគឺថាយើងត្រូវដើរលើផ្លូវមិនពិតហ្នឹងបន្តទៅទៀតហើយការដែលដើរទៅបន្តនោះវាធ្វើឲ្យយើងកាន់តែជ្រៅទៅជ្រៅទៅក្នុងសភាពមិនពិតហើយភាពសោកសៅភាពសោកសង្រេងវារមែងនឹងកើតលើខ្លួនយើងនៅពេលខាងក្រោយបើសិនជាយើងរស់នៅក្នុងភាពពិតដែលហើយទៅសំបីតែមួយថ្ងៃវាធ្វើឲ្យយើងនឹងវាបាននៅសភាពពិតនោះវាហើយសភាពពិតនោះវារមែងឲ្យយើងជ្រាបនៅហេតុដែលយើងជួបនឹងមិនជួបបច្ចុប្បន្នសាច់បាត់ទៅហើយវាមិនធ្វើឲ្យយើងសប្បាយសប្បាយហើយត្រឡប់ទៅជាកើតទុកវិញអាស្រ័យរឿងពិតនឹងមិនពិតនឹងទេអញ្ចឹងបានតែរាល់រឿងទាំងឡាយទាំងពួងមុននឹងយើងហាស្ដីអ្វីគ្រប់បែបយ៉ាងនេះគឺថាគប្បីគិតអំពីផលខាងចុងបង្អស់នៃសាច់រឿងទើបធ្វើឲ្យយើងពិចារណាច្បាស់លាស់បើយើងគ្រាន់តែចង់ឃើញផ្លែផ្កានិងចំណិចដើមនៃសាច់រឿងទេយើងមិនបានគិតអំពីចុងបញ្ចប់នៃសាច់រឿងទេនេះយើងសោកសៅនៅក្នុងថ្ងៃខាងក្រោយអាប់ទាំងយុះអាស្រូវទាំងឈ្មោះទេអាស្រ័យរឿងមិនពិតនឹងឯងអញ្ចឹងបានតែសូមឲ្យយើងគិតនឹងយកលំនាំតាមព្រះដែលមានពភៈដែលព្រះអង្គប្រកាសសម្ដែងតែរឿងពិតហើយមានប្រយោជន៍រឿងខ្លះពិតក៏ពិតមែនហើយប៉ុន្តែគ្មានប្រយោជន៍ដោយតួយ៉ាងពាក្យតេះដៀលគ្នាអីជាដើមយើងឃើញឥឡូវនេះមានភៀមផ្អើលជូឆការតេះដៀលប្រមាថគ្នារវាងជាតិសាសន៍មួយទៅជាតិសាសន៍មួយរវាងសំណាក់សាសនាមួយទៅសំណាក់សាសនាមួយអីជាដើមពាក្យតេះដៀលខ្លះវាមិនមែនមិនពិតទេពាក្យតេះដៀលខ្លះពិតអញ្ចឹងមែនប៉ុន្តែពាក្យតេះដៀលខ្លះពិតប៉ុន្តែសួរថាមានប្រយោជន៍ទេអត់មានប្រយោជន៍ទេហើយវាញ៉ាំងភាពក្តៅក្រហាយឲ្យវិញទៀតដោយសារតែវាពិតប៉ុន្តែវាអត់ប្រយោជន៍ហើយលើងលើកយកមកពោលមកស្ដីមកថាទៅវារមែងញ៉ាំងភាពក្តៅក្រហាយឲ្យដល់ខ្លួនឯងគណាគណម្ចាស់ដូចពាក្យមាក់ងាយគ្នាពាក្យមាក់ងាយគ្នាពេលខ្លះមនុស្សដែលគេមាក់ងាយហ្នឹងត្រូវតាមិនមែនខុសទេមនុស្សដែលគេមាក់ងាយហ្នឹងណាទេហោថាគេមាក់ងាយយើងដោយបកាកបកាខនេះគឺថាជួនកាលគេមាក់ងាយត្រូវប៉ុន្តែសូថាកម្មមាក់ងាយហ្នឹងវាត្រូវមែនហើយវាពិតអញ្ចឹងមែនហើយប៉ុន្តែសូថាមានប្រយោជន៍ទេវាអត់ប្រយោជន៍បើកាលណាវាអត់ប្រយោជន៍ពោលទៅថ្មីច្បិតតែអញ្ចឹងមែនតែវាញ៉ាំងភាពក្តៅក្រហាយឲ្យដល់ខ្លួនឯងអញ្ចឹង
ន្តែនោះគ្រប់គ្នាចូលចិត្តអញ្ចឹងចូលចិត្តទៅពេលណាដែលខ្លួនក្រាន់បើជាងអ្នកដតីទៅពលតេះដៀលឬក៏បង្អាប់បង្កុះអ្នកដែលអន់ជាងខ្លួនអញ្ចឹងទៅមនុស្សភ័យច្រើនសប្បាយអញ្ចឹងបាទអញ្ចឹងមិនថាតែជនជាតិណាជនជាតិណាទេសំបីតែខ្មែរយើងខ្លួនឯងហ្នឹងក៏ដោយក៏តែភ័យច្រើនហ្នឹងក៏តែចូលចិត្តតេះដៀលបង្អាប់បង្ខូចតែគ្នាឯងហ្នឹងក៏តែមានដែរយើងគិតអញ្ចឹងទៅដូចនៅរយៈកាលប្រហែលថ្ងៃហ្នឹងទៅឃើញគេឈួឆោវឹកវងរឿងអ្នកណាបង្អាប់អីអ្នកណាអញ្ចឹងទៅក៏កលែកមកវិញថាយើងធ្លាប់បង្អាប់គេទេធ្លាប់អញ្ចឹងដែរហ្នឹងមិនមែនថាមិនធ្លាប់ទេធ្លាប់ពលតេះដៀលគេទេថាធ្លាប់អញ្ចឹងដែរហ្នឹងណាយើងធ្លាប់អញ្ចឹងដែរសួរថាពេលខ្លះយើងមិនទាំងពលបង្អាប់តេះដៀលថ្ងៃយើងគ្រប់គ្នាអត់ចូលចិត្តទេកាលដែលគេបង្អាប់តេះដៀលហ្នឹងចូលចិត្តឲ្យគេសរសើរប៉ុន្តែមនុស្សដែលគេសរសើរតើតើមនុស្សនោះក្រាន់បើអស្ចារ្យមនុស្សមិនក្រាន់បើមិនអស្ចារ្យអីទេគឺថាគេមិនទៅសរសើរទេវាបានត្រឡប់មកវិញគឺថាពាក្យបង្តោះបង្អាប់ពាក្យស្ដីថាមាក់ងាយអីអញ្ចឹងយ៉ាងណាមួយជាតិសាសមួយក៏អញ្ចឹងដែរជាតិសាសមួយវាកាលណាចង់ធ្វើខ្លួនកុំឲ្យទេសដតីអាប់ទេសដៀលមើងាយមើស្រាលនោះបើតតែយើងជាតិសាសនោះជាតិសាសមួយដែលខ្លាំងហើយមាននៅអត្តភាពបើសិនតែយើងមិនធ្វើខ្លួនយើងឲ្យមានអត្តភាពឲ្យខ្លាំងទេវាជិះមិនផុតទេពីភាពមាក់ងាយបោះអ្នកដតីនោះហើយកុំថាឡើយភាពមាក់ងាយរបស់អ្នកដតីដែលគេតេះដៀលនោះកុំតែមានជាតិសាសន៍ខ្លួនឯងតេះដៀលជាតិសាសន៍ខ្លួនឯងដែរទេព្រោះតែថាជាតិសាសន៍មួយហ្នឹងមិនប្រកែមិនខ្លាំងអីអញ្ចឹងតែដោយតែយើងសពថ្ងៃខ្វះណាស់ទៅឲ្យខ្មែរដែរតេះដៀលខ្មែរគ្នាឯងយើងគិតមើលដែលឃើញទេដែលឃើញខ្មែរតេះដៀលពូជសាសខ្លួនឯងថាពូជថោកទាបពូជមិនថ្លៃធ្នូពូជបបាក់បដៅបបាក់និយាយអីមានដែលលឺទេមានតើមិនអត់អីនេះយើងគិតថាមិនបាច់ជាតិសាសដតីផងតើជាតិសាសខ្លួនឯងនៅតែតេះដៀលគ្នាឯងតម្រង់អ្នកដតីគេមើលឃើញយ៉ាងម៉េចប្រមកតពីយើងវានៅមានកំរិតអបភាសាដែលគេនិយាយស្រួលស្ដាប់ថាយើងវានៅខ្សោយគឺថាយើងវានៅអន់ជាងគេតែបើយើងក្រាន់បើជាងគេទៅមាននរណាគេហ៊ានតេះដៀលឧទាហរណ៍ថាមកកម្មវិធីអញ្ចឹងយើងជិះម៉ូតូមកអីគេជិះឡានមកយើងជិះម៉ូតូមកគេថាអ្ហាមិនក៏ឯងជិះម៉ូតូមកការគេអញ្ចឹងមកកម្មវិធីគេអញ្ចឹងគេថាអញ្ចឹងវាត្រូវព្រោះយើងនៅជិះម៉ូតូបើតែយើងជិះឡានក្រាន់បើជាងគេទៅគេមិនហ៊ានថាទេតែបើតែជិះឡានប្រហែលគេអីទៅគេក៏មិនមាត់មិនកអីដែរគេក្រែងយើងខ្លះដែរយ៉ាងណាមិញសង្គមមួយជាតិសាសន៍មួយអញ្ចឹងដែរ
បើតែយើងក្រាន់បើទៅយើងមានជាងគេទៅយើងសម្បោសម្បើមជាងគេទៅថាណាតាហ៊ានរោរឿងណាតាហ៊ានមាក់ងាយអីតែដល់ទៅពេលយើងនៅទន់ខ្សោយជាងគេចូលចិត្តទៅថាមកគេតេះដៀលហើយអាងអីអាងថាយើងនឹងអតីតមហាអំណាចអតីតរឿងអាណារឿងហួសហើយតាដូចយកសពអញ្ចឹងហ្នឹងយកមកប្រើការហ្នឹងបានផលខ្លះមិនបានផលខ្លះទេឥឡូវយើងកលេសទៅ900ឆ្នាំមុនដើម្បីយើងមានអាណាចក្រធំទលំទលាយរឿងផុស900ឆ្នាំមុនទេរឿងឥឡូវហ្នឹងវាអត់មានយក900ឆ្នាំមុនទៅមកធ្វើក្រាន់បើអីឥឡូវទេប្រចាំក្រាន់បើបន្តទៅធ្វើអារឿងឥឡូវហ្នឹងវាក្រាន់បើអញ្ចឹងឯទឹកខ្មែរយើងពេលខ្លះត្រង់ដែរប៉ុន្តែត្រង់ពេកត្រង់រហូតដល់ថាអត់ដឹងថាអីគួអីមិនគួអញ្ចឹងទៅណាដូចរឿងប្រទេសអញ្ចឹងបើយើងខំប្រឹងជាជនយើងនៅមានកម្រិតវប្បធម៌ក៏ស្បៃត្បិតថាក្រមសីលធម៌ផុសខ្មែរយើងពីដើមក្រាន់បើហើយប៉ុន្តែឥឡូវធ្លាក់ចុះទេណាមិនមែនក្រាន់បើទេណាក្រមសីលធម៌យើងថាសម័យទំនើបមកនេះមនុស្សស្រួលពេកខ្មែរយើងធ្លាប់តែឆ្លងកាត់សង្គ្រាមធ្លាប់តែឆ្លងកាត់ភាពទុក្ខលំបាកអីច្រើនសត្វវត្តច្រើនទុស្សវត្តមកដល់ត្រឡប់មកបានសុខសន្តិភាពដូចរាល់ថ្ងៃទៅរៀងគេហៅថាភ្លើតភ្លើនមិនសប្បាយធម្មតាទេមិនសប្បាយអធម្មតាទេវាទៅជាភ្លើតភ្លើនហើយភ្លើតភ្លើនវាមានអីល្អមានអីត្រូវទៅនាំគ្នាសប្បាយភ្លេចរៀនភ្លេចសូត្រអីទៅដូចយុវជនអីសប្តាហ៍ថ្ងៃចោលសាលាច្រើនណាស់យើងមើលអត្រាភាគរយរបស់ប្រជាជនក្នុងការដែលមានប្រជាដែលមានយុវវ័យរៀនចប់ថ្នាក់មហាវិទ្យាល័យថ្នាក់វិទ្យាល័យអីហ្នឹងគឺថាមានច្រើនណាស់មានកាលដែលមិនបានរៀនចប់ហ្នឹងច្រើនហើយការសិក្សារបស់យើងពេលខ្លះគ្រាន់តែនាមទៅទៀតអ្វីត្បិតថាការសិក្សារៀនសូត្រដែលរដ្ឋាភិបាលដែលក្រសួងអីហ្នឹងគេចេញមកវាមានតម្លៃហើយក៏ពិតមែនប៉ុន្តែសម័យខ្លួនភាគច្រើនយើងរៀនឲ្យតែបានថាឈ្មោះថារៀនចឹងណាมันមានគំនិតដូចជាបរមភាសាអ៊ូហ្នឹងគាត់ថាមានកំណើតតែខ្វះគំនិតមានកំណើតជាមនុស្សបានរៀនបានសូត្រហើយប៉ុន្តែអត់បានគិតអ្វីដែលថាធ្វើជាប្រយោជន៍ណាវាដឹងតែថារៀនឲ្យតែរៀនទៅចេះក៏ចេះទៅបានធ្វើការក៏បានធ្វើការទៅហើយធ្វើការអស់ត្រឹមនឹកឃើញតែចង់ឲ្យតែខ្លួនឯងបានការងារធ្វើទៅបានចិញ្ចឹមជីវិតទៅអត់បានគិតថាតើខ្លួនឯងត្រូវរៀនដើម្បីអ្វីដើម្បីឲ្យចេះឲ្យដើម្បីឲ្យខ្លាំងឲ្យដើម្បីជួយខ្លួនឯងពេលគេថាជួយខ្លួនឯងបានហើយវាត្រូវទៅជួយសង្គមជាតិណែយើងវាអត់បានគិតអញ្ចឹងទេដោយច្រើនទៅវានឹកឃើញថា
វល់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 ត្រឹមតែជួលខ្លួនឯងអ្នកខ្លះហ្នឹងមិនទៅបានជួយខ្លួនឯងទៅទៀតទេមិនជួយខ្លួនឯងដូចល្បិចទៅមិនជួយខ្លួនឯងគឺថាម្ដាយឪពុកខំឲ្យទៅរៀនហើយមិនបានទៅរៀនទៅទៀតព្រោះរវល់តែភ្លើតភ្លើនជាមួយអាភិបដែលខ្លួនឯងថាសប្បាយបាយនឹងពួកនឹងក្រុមសប្បាយនឹងគណៈសប្បាយនឹងភាពស៊ីវិល័យលយឆាយខោអាវពណ៌សក់គ្រឿងប្រើប្រាស់ទំនើបទំនើបគ្រឿងហូបចុកទំនើបទំនើបអីហ្នឹងគឺថាសបាយសបាយមែនប៉ុន្តែវាភ្លើតភ្លើនវាមិនមែនសបាយធម្មតាទាំងដែលខ្លួនឯងមិនបានប្រើការសបាយនេះមកគិតថាតើប្រទេសយើងស្ថិតក្នុងកម្រិតណាជាតិសាសន៍យើងស្ថិតនៅក្នុងកម្រិតណាហើយយើងសបាយក្នុងកម្រិតណាយើងគិតមើលទៅឥឡូវនេះក្រាន់បើបន្តិចប្រហែលឆ្នាំឥឡូវនេះមិនសូវក្រាន់បើដោយសារដីលក់មិនដាច់ទេបើសិនតែដីលក់ដាច់វិញតាមផ្ទះសបាយអូប្រលប់មិនតន់នៅឃើញតែជុំគ្នាមិនដឹងឯស្អីខ្លះទេបាសមានគ្រប់តែផ្ទះហ្នឹងកើតកន្លែងជ្រៀងគ្រប់តែផ្ទះហ្នឹងមែនទេពីឆ្នាំមុនអី3ឆ្នាំមុនអីដែរមិនតន់មានកូវីដមិនតន់អីដីនៅលក់ដាច់ឃើញទេឃើញសបាយគ្រប់តែផ្ទះហ្នឹងឯងហើយសបាយហ្នឹងមិនមែនសបាយធម្មតាទេណាលក្ខណៈភ្លើតភ្លើនដល់ទៅពេលដីលក់លែងដាច់ទើបឃើញការຕົកឡើងការຕົកកើតឡើងរាល់ថ្ងៃសួរតើអ្នកណាក៏កើតຕົកដែរអ្នកណាក៏មានបំណុលដែរអ្នកណាក៏លំបាកអញ្ចេះលំបាកអញ្ចោះដែរបានរត់រនអ្នកជួយអញ្ចឹងទៅហ្នឹងចាតែអញ្ចឹងនឹងហើយជាផលនៃសេចក្តីភ្លើតភ្លើននោះអញ្ចឹងខ្ញុំកណ្ដាលខ្ញុំពេលខ្លះអាណិតអ្នកដែលមានពូជអម្បោជាខ្មែរដែរប៉ុន្តែគេតស៊ូដោយឆន្ទៈដោយអីពិតប្រកបហើយពេលខ្លះសង្វេគវែកខ្មែរកដាលយើងដូចតែឥឡូវយើងនិយាយទៅតែដូចគ្នាកម្ពុជាក្រោមអញ្ចឹងទៅគេមិនឲ្យរៀនអក្សរខ្មែរគេខំរៀនអក្សរខ្មែរអូខំនោះខំតាមវត្តគេខំបិទខំបាំងអ្មីក៏ដូចគេខំប្រឹងរៀនខំប្រឹងថែរក្សាគេមិនឲ្យនិយាយខំនិយាយដែរគេមិនឲ្យរាំខំរាំរបាំខ្មែរគេមិនឲ្យស្លៀកពាក់ខំស្លៀកពាក់បែបខ្មែរតែខំគ្រប់ខំចប់ដល់ខ្មែរកដាលយើងពេលខ្លះវាសេរីខ្លាំងពេកទៅលែងចង់រៀនខ្មែរទៅទៀតណានេះមិនមែនសបាយទេណាបើទៅជាភ្លើតភ្លើនភ្លើតភ្លើនណែមិនមែនរឿងធម្មតាទេរឿងហ្នឹងរឿងគួរសង្វេងរឿងគួរសង្វេងបាត់ឆន្ទៈតាណាអស់ទៅក្រែងខ្មែរយើងធ្លាប់ពូជអ្នកមានឆន្ទៈឯងអលមៃក៏បាត់ឆន្ទៈអស់ទៅមិនបាច់ទៅនិយាយរឿងស្នេហាជាតិឯណាវិញឆ្ងាយយុវជនក្រោយក្រោយថាក្រំតែឲ្យប្រឹងរៀនតាអសរខ្មែរឲ្យតែចេះហ្នឹងសឹងតែអស់ឆន្ទៈរៀនដែរនៅសល់ប្រមាណភាគរយក្នុងសង្គមយើងដែលថាក្មេងកើតមកចង់រៀនខ្មែរចេះនេះសួរមើលកូនក្មេងបើមិនធំឡើងចង់ចេះអីចង់ចេះចិនចង់ចេះអីចង់ចេះអង់គ្លេស
ណោះតែចង់ចេះឯណាឯណោះដែលមិនមែនជារបស់ខ្លួនឯងតែមានដែលសួរកូនក្មេងហើយក្មេងណាដែលឆ្លើយមកថាធំឡើងខ្ញុំចង់រៀនខ្មែរឲ្យប៉ាកែបន្ទាប់មកបានខ្ញុំរើសរកភាសាណាមករៀនឲ្យចេះមានដែលក្មេងណាមានឆន្ទៈអញ្ចឹងកុំថាឡើយក្មេងយុវវ័យ20 30ហ្នឹងអត់មានឆន្ទៈអញ្ចឹងផងណាឥឡូវយើងឃើញទេឃើញភាពដែលសង្វេគកើតឡើងទេមើលមិនឃើញទេព្រោះយើងកំពុងតែអញ្ចឹងដែរយើងគិតតែរឿងហ្នឹងវាធម្មតាតែយើងមានតែមើលឃើញអីថាដងជាភ័យឆ្លងកាត់សង្គ្រាមផងគេកាប់គេចាក់គេភ្ជួរកគេដាក់ជីវៈគេចងនឹងទុកបដែលទឹកអាមិចនៅខ្មែរខំថែអសប្រឹងប្រែងរៀនសូត្រដល់ឥឡូវគេតំកំតំកើមានសັບមានគ្រប់គេឲ្យសាលារៀនយ៉ាងច្រើនមកភូមិមានសាលាសឹងមកមួយហើយអត់អ្នកចង់រៀនទៅទៀតសួរយាយតាទៅពីដើមទៅរៀនសិតតរត់សិតតឆ្លងទឹកឆ្លងវាលស្រែទៅរៀនព្រោះតែចង់ចេះអសរខ្មែរប្រឹងប្រែងរៀនដល់តែឥឡូវមានទាំងឡានឲ្យទៅដល់សាលាហើយពេលខ្លះអត់ទាំងចង់រៀនទៅទៀតនឹងរឿងដែលយើងគួរសង្វេគហើយយកជាតិសាសយើងអត់ចេះហើយសបូននេះអត់ចង់រៀនអញ្ចឹងទៀតសំគេដៀលអញ្ចឹងហ្នឹងណាមិនខុសទេកុំបន្ទោសគេវាខ្លះនោះមិនមែនថាអញ្ចឹងទេកាន់ជើងគេប៉ុន្តែអត់ទេយើងត្រូវរៀនទទួលស្គាល់ការពិតយើងមិនទទួលស្គាល់ការពិតទេរស់នៅតែក្នុងសម័យអតីតកាលអញពូជមហានគរអញពូជអ្នកកសាងអង្គរអញកោកើតកំណើតមុនឯងមុនអញបានប្រយោជន៍អីរឿងអស់ក្នុងរឿងដូចយល់សពអញ្ចឹងហ្នឹងកើតមិនទាន់គ្រប់ទៅគ្នាឬតែគេថាចរិតក្នុងពងសាវតាយថាថាមកធ្វើក្រាន់បើហើយដល់អញ្ចឹងប្រកែតែខាងឡាំប៉ាអញ្ចឹងទៅមនុស្សមិនចេះឡាំប៉ាឯងជាទៅមនុស្សចេះគេកម្រល់ឡាំប៉ាណែនៅស្ងៀមចាំមើលសធិបការវាយ៉ាងម៉េចយ៉ាងម៉េចតែមនុស្សដែលមិនចេះហ្នឹងគឺថាភាកច្រើនហ្នឹងគឺថាច្រឡោតអត់ស្ដាប់ហេតុផលយកមកពិចារណាហើយប្រកែខាងច្រឡោតយើងសពហ្នឹងតែសួរតែពិតមែនអញ្ចឹងបើយកមកសួរឲ្យឆ្លើយពាក្យពិតណាថាពិតអញ្ចឹងមែនពិតអញ្ចឹងមកពេលខ្លះសង្វេគហ្នឹងក្មេងថ្នាក់ទី9ជួងកាលសរសេរអក្សរខ្មែរមិនទាន់ត្រូវទេស្មាសពពីដើមមកគេចិនតែយកកូនមកផ្ញើយកមកឲ្យនៅទៅចិញ្ចឹមកូនគេអញ្ចឹងទៅមិនថាក្មេងថាកន្លោះអីទេចិញ្ចឹមជួងកាលថ្នាក់ទី9គេយកមកផ្ញើវត្តឲ្យអានអក្សរពេលខ្លះអានមិនដាច់ហ្នឹងអត់មកចិត្តឆ្ងល់ដល់9ឋានៈយ៉ាងម៉េចនឹងទៅហោអញ្ចឹងដល់ទៅពេខ្លះវាអានអង់គ្លេសដែលគេសរសេរបែបជាសំនៀងខ្មែរអីទៅជាអានដាច់ទៅវិញមកថាអូសង្គមយើងនេះដល់ដំណាក់កាលមែនតើណាបើនៅតែអញ្ចឹងទេបាច់នណាធ្វើទេបាត់ទៀតបាត់បាត់
ម៉ាច់គេមកបំបត្តិទេបាត់ឯងបើក្មេងក្មេងទី9ទី10ឥឡូវនេះមិនត្រូវជាឪពុកម្ដាយគេ5ឆ្នាំ10ឆ្នាំទៀតកើតជាពុកម៉ែគេហើយចុះបើពុកម៉ែអនាគតពុកម៉ែគេធ្វើអញ្ចឹងដែរកូនទៅយ៉ាងម៉េចវិញព្រោះសម័យនេះមិនមែនសម័យមនុស្សក្រាន់បើទៅទេតាមពុទ្ធសាសនាគឺថាសម័យមនុស្សអន់ថយទៅអន់ថយទៅហើយយើងនេះវាដូចជាលឿនពេកលឿនពេកតាគេសុបាយក៏សុបាយទៅចោះគេអ្នកមានអ្នកហ៊ឺហាអីផ្ទះគេវត្ថុឡានគេ10 20គ្រឿងប៉ុន្តែពេលខ្លះយើងបំណុលនៅជុំវិញតែខ្ចីគេមកសុបាយក៏មានដែររយៈកាលមុនឃើញផ្ទះអ្នកចិត្តខាងគេលក់ដីដាច់ទិញម៉ូតូឯងអត់មានដីលក់អង្គគេរត់ទៅខ្ចីគេមកទិញម៉ូតូដែរអាចទិញម៉ូតូមិនព្រមទុកជិះទេមានជប់លៀងម៉ូតូថ្មីអីចឹងទៀតយើងគិតមើលយើងវាដល់ឋានៈនឹងរយៈកាលមុនណានេះអាត្មាអត់យករឿងពីណាឆ្ងាយមកនិយាយទេមកដាស់ទឿនទេតា4ឆ្នាំមុនចុះអត់ទៅទិញឡានថ្មីក៏ទៅជប់លៀងទិញម៉ូតូថ្មីក៏ទៅជប់លៀងនេះត្រង់ហ្នឹងវាអស្ចារ្យរបៀបម៉េចទៅបានតែចាំបាច់ដល់ឋានៈហ្នឹងដល់អញ្ចឹងមួយខែ30ថ្ងៃបើតាភូមិហ្នឹងផងឃើញតាជប់លៀងតិចភូមិនេះភូមិនោះហើយអ្នកដើរចាំតាតែជួយជប់លៀងគេហ្នឹងគឺថាអស់បានធ្វើអីបើផ្ទះហ្នឹងថ្ងៃហ្នឹងផ្ទះហ្នឹងគេជប់លៀងទៅស្វឹងម្ដងទៅស្អែកឡើងផ្ទះមួយទៀតទៅទៀតដែរមិនបានធ្វើអីគិតអីរៀនអីហើយប្រទេសជាតិដល់ឋានៈណាអញ្ចឹងអង្គតស្រែកបទោសទៅរាជរដ្ឋាភិបាលថាដឹកនាំប្រទេសមិនរីកចម្រើនរាជរដ្ឋាភិបាលគេខំប្រែកែប្រែប្រទេសគេខំប្រឹងគៀងគោអ្នកមកវិនិយោគអីអីហើយប៉ុន្តែយើងវាអត់មានសមត្ថភាពក្នុងការធ្វើការឲ្យគេជួនកាលយើងអត់រៀនចាប់ឆ្នាក់ទី9ផងហើយក្រុមហ៊ុនគេសិតតែត្រូវការអ្នកចេះមកធ្វើហើយយើងធ្វើអីកើតយើងគិតមើលក្រុមហ៊ុនបច្ចេកវិទ្យាមួយដូចសប្តាហ៍ថ្ងៃប្រទេសកម្ពុជាត្រូវការបុគ្គលិកជំនាញដូចថាកម្មករជំនាញប៉ុន្តែសួរតែប្រជាពលរដ្ឋយើងថាប្រមាណភាគរយដែលចេះអត់ពលតែឥឡូវស្រុកខ្មែរមានរោងចក្រតឡើងឡានតឡើងអីចឹងបើគេត្រូវការបុគ្គលិកខ្មែរឲ្យទៅធ្វើប្រមាណអ្នកដែលធ្វើកើតហ្នឹងណែវិញមកពីអីមកពីយើងអត់បានឃើញគុណតម្លៃនៃការសិក្សាយើងមិនបានប្រឹងប្រែងសិក្សាយើងមាក់ងាយយើងមើលស្រាលថាអាការមិនរៀនហ្នឹងវាមិនអីដល់ចុងក្រោយលទ្ធផលយើងអន់ហើយអត់ដឹងថាខ្លួនឯងអន់ទៀតដោយសារសេចក្ដីនៅតែឃើញតែក្រនខ្លួនឯងក្រនបើជាងគេអានឹងនៅឃើញអញ្ចឹងមកសង្វេគទេណារងថ្ងៃមិនមែនសបាយអោអីប្រមាណទេសង្វេគសង្វេគ
យើងសុបាយពេកសុបាយរហូតដល់ភ្លេចខ្លួនអីរឿងអស់ហ្នឹងមិនត្រូវបន្ទោសអ្នកណាទេគឺផ្ដើមពីខ្លួនឯងឥឡូវបើខ្លួនឯងមិនរៀនទៅបន្ទោសគេថាម៉េចខ្ញុំមិនចេះយើងគិតមើលត្រូវដែរតែខ្លួនឯងមិនរៀនផងហ្នឹងហើយដើរបន្ទោសអ្នកនេះអ្នកនោះថាខ្ញុំមិនចេះម៉េចក៏ខ្ញុំមិនចេះអីចឹងទៅដូចយើងបន្ទោសព្រះថាម៉េចក៏ព្រះអង្គទេសនាបង្កើតសាសនាម៉េចខ្ញុំមិនទៅនៅពៀនបានទៅនៅពៀននេះណាមិនដែលមើលធំអាមកបន្ទាត់ផងមិនដែលទៅអង្គុយប្រតិបត្តិឲ្យបានមួយនាទីអីផងហើយបន្ទោសថាម៉េចក៏មានព្រះខ្ញុំមិនទៅនៅពៀនឧទាហរណ៍យ៉ាងមនុស្សចូលចិត្តតែបន្ទោសអញ្ចឹងឯងយើងមិនចោលនិស័យដែលថាខុសខ្លួនឯងព្រមទទួលកំហុសទេដាក់កំហុសឲ្យអ្នកដទៃអញ្ចឹងទៅបន្ទោសមកខ្ញុំលំបាកឲ្យទេវតាមកជួយមិនដែលទៅធ្វើអីឲ្យទេវតាជួយណាអត់ផងសបាយខ្លួនឯងហឺហាហឹកហាក់ដល់តែខូចចិត្តបន្ទោសទេវតាស្រឡាញ់គ្នាកាលស្រឡាញ់ស្រឡាញ់តែពីរអ្នកមានប្រាប់ទេវតាថាអឺខ្ញុំស្រឡាញ់គ្នាឯណាដល់តែមកខាងបែកចិត្តក្បត់ទៅគេបោកប្រាស់រត់ទៅបន្ទោសមិនទេវតាអយុត្តិធម៌ម្លេះណាចុះកាលដែលស្រឡាញ់គ្នាបានប្រាប់ទេវតាដែរអស់ទេហោអញ្ចឹងទៅនៅតែរឿងមនុស្សមិនចោលនិស័យដែលថាខុសខ្លួនឯងមិនទទួលកុំអោះអញ្ចឹងដូចតែរឿងដែលគេមាក់ងាយយើងអញ្ចឹងរឿងពិតគឺតែយើងវានៅមិនទាន់ក្រន់បើនិយាយឲ្យស្រួលថាយើងនៅអន់អញ្ចឹងដែរហើយដល់អញ្ចឹងយើងតែចង់ឲ្យគេសរសើរហ្មងគេសរសើរឲ្យអង្គរវត្តថាអស្ចារ្យណាស់ប៉ុន្តែអ្នកណាអ្នកកសាងមនុស្ស900ឆ្នាំមុន1000ឆ្នាំមុន800ឆ្នាំមុនគាត់អ្នកកសាងតោះថ្ងៃយើងកសាងអីឲ្យគេមកកោតមកក្រែងយើងអត់ផងហ្នឹងតែផ្ទះខ្លួនឯងអ្នកខ្លះធ្វើមិនទាន់បាននៅផងហ្នឹងគិតមើលយើងគិតមើលឲ្យគេសរសើរយើងរបៀបម៉េចអេតែគុណថាអញ្ចឹងដូចតែមាក់ងាយឲ្យមកពីខ្ញុំដែលក្រមកតែពីការដឹកនាំប្រទេសមិនគាត់បើថាមិនមែនទេវាជាចំណែកដែលយើងមិនប្រឹងខ្លួនឯងឬក៏តែយើងប្រឹងដែរប៉ុន្តែយើងវាមិនមានសមត្ថភាពគេធ្វើស្រែគេភ្ជួរមួយថ្ងៃបាន3 4 10ហັດគេភ្ជួរត្រាក់ទ័រអីចឹងទៅហើយយើងនៅភ្ជួរគោយើងចង់ទៅភ្ជួរមួយថ្ងៃឲ្យបាន10ហັດឯណាដូចគេបានយ៉ាងណាមិញគឺថាការចេះដឹងរបស់យើងនៅមានកម្រិតអញ្ចឹងបានថាចាស់ចាស់ទៅចោយើងហួសពេលទៅហើយប៉ុន្តែក្មេងៗเนาะយុវជនเนาะកុំសប្បាយភ្លើនភ្លើនខ្លាំងពេកប្រឹងប្រែងប្រកួតប្រជែងចំណេះដឹងបង្កើនសមត្ថភាពខ្លួនឯងមិនមែនទេ
នៅវ័យ20វ័យ30នេះគឺថាវ័យត្រូវបន្តវេនហើយបន្តវេនគ្រប់វិស័យទាំងអស់គ្រូបង្រៀនក៏ត្រូវការគ្រូថ្មីថ្មីដែរព្រោះគ្រូចាស់ចាស់គាត់អត់ត្រេតអស់ហើយបលិសទាហាន PM ថាសັບគ្រប់បែបយ៉ាងសិតតែត្រូវការការបន្តវេនទាំងអស់ប៉ុន្តែពេលខ្លះយើងថាអ្នកមុនអន់អន់បណ្ដែតទន្ទឹមនឹងខ្លះយើងអន់ជាងអ្នកមុនទៅទៀតពេលខ្លះសមត្ថភាពយើងអត់មានទេយើងមានតែសញ្ញាបត្រយកមកធ្វើគ្រាន់បើតែប៉ុណ្្នឹងឯងជួងកាលអាងតែខ្លួនបានរៀនខ្ពង់ខ្ពស់មានសញ្ញាបត្រអីខ្ពង់ខ្ពស់យកមកធ្វើគ្រាន់បើប៉ុន្តែដល់តែសមត្ថភាពមែនទែនយើងអត់មាននឹងមិនស្មើសត្វមន់ពាក់រោមហង្សទេដល់តែលាស់ភឹបភឹបលងាវទៅវាជ្រុះស្លាប់ហង្សអស់នៅតែមន់តដែរគេស្គាល់ថាមន់យើងបានយើងក៏បីប្រឹងប្រែងខ្លួនឯងមិនមែនទេជាពិសេសយុវជនកុំឡែកតែយើងខ្វល់7អត់បន្តិចទៅអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះតែធ្វើអ្នកវិភាគវិនិច្ឆ័យរឿងគេខុសគេត្រូវអ្នកនេះត្រូវអ្នកនេះខុសអីឡាយតំណំនេះធ្វើតឡាការតាមទូរស័ព្ទហ្នឹងអត់បាននឹកឃើញតែខ្លួនឯងហ្នឹងប្រឹងប្រែងរៀនសូត្រដល់កម្រិតណាហើយចំណេះដឹងសមត្ថភាពមានដល់កម្រិតណាហើយអត់យកមកគិតវិនិច្ឆ័យហ្នឹងអត់កើតទេតែអញ្ចឹងហើយខ្ញុំកណ្ដាលខ្ញុំវាកើតមកខ្មែរដែរបើតអ្នកបួសមែនប៉ុន្តែអ្នកបួសក្នុងកម្ពុជារដ្ឋមានសញ្ជាតិហ្នឹងខ្មែរដែរដល់តឃើញខ្មែរវាពេលខ្លះបលំបកើទៅសង្វេយហើយពលថានេះមិនមានចេតនាក្នុងការបន្តបង្អាប់មគ្គងាយអស់លោកទេប៉ុន្តែនិយាយឲ្យលឿនចេះគិតខ្លះទៅបើនិយាយទៅហើយវាមានតែ2អ្នកស្ដាប់ក៏គ្រាន់បើដែរឲ្យ2អ្នកនឹងចេះញាក់រលឹកទៅហើយកុំសប្បាយក្នុងរឿងពេលខ្លះដែលវាមិនពិតតែចេះតែងងើលនាំគ្នាចង់សុបាយនាំគ្នាចង់ក្រន់បើជាមួយរឿងមិនពិតអីហ្នឹងកុំបង្កើតសមត្ថភាពពិតឲ្យមានបើក្រន់បើត្រូវក្រន់បើក្នុងសមត្ថភាពដែលមានកុំទៅកុហកពូតផោបោកប្រាស់ឬក៏ថាធ្វើរឿងដែលមិនពិតដើម្បីចង់ក្រន់បើប៉ុន្តែក៏ស្ថិតក្នុងរឿងមិនពិតដល់តែមនុស្សចង់ក្រន់បើតែក្នុងរឿងមិនពិតសង្គមហ្នឹងវាមិនតែវាមិនវឹកវរទៅហើយទេរែងស្គាល់ខុសស្គាល់ត្រូវស្គាល់ខ្មៅស្គាល់សណាឲ្យទៅថាល្អល្អល្អដឹងតែល្អទាំងអស់ប៉ុន្តែទាំងវើស្មោកគ្រោកហ្នឹងយើងមានតែក្រាន់បើអីសំខាន់តតែយើងបង្កើតសមត្ថភាពពិតដោយលោកអាចារ្យអញ្ចឹងរៀនអាចារ្យចេះអាចារ្យគេស្គាល់ថាគាត់ធ្វើអាចារ្យបានគាត់មិនប្រកែកអីផ្សេងក៏អត់ទេប៉ុន្តែដល់តែគាត់បង្កើតសមត្ថភាពមួយថាខ្ញុំធ្វើអាចារ្យកើតអាចារ្យបង្កើតសមត្ថភាពបន់អីក៏ចេះដែរ
កុំឲ្យទៅធ្វើបច្ច័យ4ដល់ទៅគេហៅធ្វើបុណ្យពុស្ដារកវិធីធ្វើឲ្យគេមិនឃើញដល់គេទៅធ្វើបុណ្យចម្រើនបជនរកវិធីធ្វើគេមិនឃើញត្រូវចេះសັບគ្រប់ឲ្យច្បាស់លាស់ក្នុងជំនាញខ្លួនឯងដែលជាភាពពិតហ្នឹងពេលដែលយើងស្គមស្កើងទៅយើងស្គមស្កើងក្នុងសមត្ថភាពរបស់យើងក្នុងភាពពិតរបស់យើងមិនយើងគ្រាន់តែធ្វើឲ្យគេគ្រាន់បើឲ្យថាគេទៅសរសើរថាយើងហើយកុំសប្បាយអាការលើកតម្កងតម្កើងក្នុងភាពមិនពិតហ្នឹងកុំណែដូចតែឥឡូវយើងនិយាយថាប៉ូលីសយ៉ាតែប៉ូលីសពាក់សាក់ពីរដល់គេតម្កងតម្កើងទៅលោកអាដាមសណីអាដាមសណីឡាយតែគេតម្កើងយូយូយូទៅធ្វើសាក់យកមកពាក់ខ្លួនឯងអាហ្នឹងចំអងហ្នឹងគេហៅមនុស្សអីមនុស្សសាសាមនុស្សវងវែងមនុស្សឈួតអញ្ចឹងមិនអញ្ចឹងអញ្ចឹងរឿងពិតក៏វាដូចគ្នាអញ្ចឹងដែរបើយើងវាត្រឹមតែប៉ុណ្្នឹងយើងទៅជឿតាមគេអានសាសើចិត្តថាគ្រាន់បើគ្រាន់បើយើងធ្វើគ្រាន់បើតាមគេសាសើតែយើងអត់គ្រាន់បើមែនតើសួរតាម៉េចល្អឬមិនល្អនេះមិនមែនថាប៉ូលីសលោកធ្វើអញ្ចឹងទេប៉ុន្តែចង់ឧបមាឲ្យស្ដាប់ថាអញ្ចឹងឥឡូវបើយើងសាក់ពីហើយគឺថាគេណាគេចង់ហៅយើងចង់ហៅផ្កាយផុតមេឃទេក៏យើងកុំខ្វល់នឹងគេថានោះយើងរស់នៅត្រឹមតែសមត្ថភាពដែលយើងមានយើងពិតបើគេសរសើរយើងសរសើរត្រឹមភាពពិតរបស់យើងដែលយើងមានប៉ុណ្្នឹងកុំចង់ប្រន់បើនៅអ្វីដែលយើងមិនមានតែចង់ក្រាន់បើនៅអ្វីដែលយើងមិនមានវាវឹកវោឲ្យតែម្នាក់អញ្ចឹងពីរអ្នកអញ្ចឹងបីអ្នកអញ្ចឹងចាប់មកមកក្តាប់ទៅរកអ្នកចិត្តអត់រកអ្នកពិតអត់ឃើញទេរកអ្នកមែនអត់ឃើញទេហើយដល់ទៅយូរយូរទៅវាកើតជាសង្គ្រាមសាសនាវាកើតទៅជាសង្គ្រាមជនជាតិនឹងលែងស្គាល់គ្នាងងឹតងងើលទៅណាឯដូចតែខ្ញុំកណាអីអញ្ចឹងរងថ្ងៃខ្វះអីអ្នកដែលគេថាអញ្ចេះថាអញ្ចោះអ្នកខ្លះគាត់ថាអាក្រក់យើងមិនសូវប្រយ័ត្នទេព្រោះគេដឹងតែគេថាយើងអាក្រក់ហើយយើងមិនអាក្រក់កំភៃប៉ុន្តែអ្នកខ្លះថាយើងល្អប៉ុន្តែល្អហួសពាក្យហួសហ្នឹងតែយើងហួសតាមខុសហើយខុសអានោះគេលើកយើងឲ្យបះជើងឯតាកៅអីយើងជើង4យើងអង្គុយលើកៅអីគេមកលើកគេថាលើកហែប៉ុន្តែគេលើកជើងតែ2នេះគេបះក្រោយហ្នឹងចឹងទៅយើងចេះស្គាល់ហើយកុំសប្បាយអក្នុងរឿងដែលមិនពិតនោះតែសប្បាយអរឿងពិតហ្នឹងចឹងហើយលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទក៏បីចាំទុកថាណែទឹកនឹងអញ្ចឹងប្រគេនអាត្មាអាត្មាមិនយកហើយទុកប្រើនៅវត្តនឹងហើយຕ້ອງធ្វើណាក៏ដោយបើធ្វើទៅដាក់អ្នកដតីអ្នកដតីគេមិនទទួលក៏ថាលែងអីនឹងធ្លាក់មកលើខ្លួនយើងទេហើយបើរឿងនឹងវាពិតផងធ្លាក់មកយើងមានភាពពិតមកជាទីអាងប៉ុន្តែដល់តែពេលធ្លាក់មកមិនពិតរឿងមិនពិតនោះវាដុតយើងឲ្យរលរាលឲ្យក្តៅក្រហាយ
ហើយភាពសោកសៅវាកើតឡើងខ្ញុំកណ្ដាលខ្ញុំយកទៅពូលដាស់ទឿនលោកទាំងឡាយហើយថាលើលោកនឹងអត់មានឆ្នាំបាត់ស្ដាយក្រោយទេអញ្ចឹងហើយមុននឹងធ្វើអីគិតពីលទ្ធផលហ្នឹងហើយកុំសប្បាយដោយសัตว์មមាញឃើញភ្លើងយន្តទៅភ្លេចមើលខាងក្រោមគេຕົកចាប់ចង្រិតទេឯងមិនចង្រិតផងរត់ទៅជន់តាក់ដងគេងឯងដែរអូសប្បាយណាស់យើងគិតមើលតែមេភ្លៀងបើហើតែតាមភ្លៀងទៅវាមានចេះទៅណាទៅទុំដើមឈើដើមអីទៅមានចេះទៅអីអត់តែសប្បាយអមភ្លើងហ្នឹងវាជាន្តៈអញ្ចឹងមនុស្សបើសប្បាយមិនអីទេតែច្រើនតែភ្លើតភ្លើងអញ្ចឹងហើយសង្គមយើងឥឡូវវាសម្បូរអ្នកភ្លើតភ្លើនហើយតែភ្លើតភ្លើនមែនតើពាក្យភ្លើតភ្លើននេះវាអត់មានសម្ដៅលើស្លៀកសពាក់សលៀកកអាវពាក់ខោអីឬក៏តាអឺពាក់អាវចឹងណាមិនមែនពាក់ខោទេពាក់អាវពាក់អាវស្លៀកខោស្លៀកស្បង់ក្រងជីវោអីអត់មានគិតអញ្ចឹងទេគិតថាឲ្យតែភ្លើតភ្លើងធ្លាក់ជ្រោះដូចតែគ្នាហ្នឹងមិនថាលោកថាប្រសាថាឥឡូវដូចថាឥឡូវក្នុងមហាបុណ្យហ្នឹងអញ្ចឹងមានមេឃុំមានអាចារ្យមានប្រសង់មានយាយជីបលិសទាហានអីសពគ្រប់អ្នកសាព័ត៌មានទូសាប់ថតអីចឹងទេសួរថាបលិសនិយាយទៅគេខ្លាចគេស្ដាប់ព្រោះក្នុងនាមជាអ្នកអនុវត្តជាបលិសធ្វើខុសចាប់បលិសដូចគ្នានឹងបលិសចាប់បលិសជុំកាលសាក់ពីទៅចាប់ផ្កាយមួយបៃខ្នោះក៏មានដែរអត់សាក់ទៅចាប់អ្នកមានសាក់ឡើងឡានក៏មានដែររឿងលើលោកនោះវាអត់មានគិតអ្នកណាគ្រាន់បើជាអ្នកណាទេវាគិតថាខុសហើយមិនត្រូវតែប៉ុណ្្នឹងទេយើងត្រូវស្គាល់អញ្ចឹងបើកាលណាយើងធ្វើខុសហើយគេមកថាត្រូវវាគង់តែដល់ថ្ងៃណាមួយគេដឹងខុសនៅគេរឿងតែប៉ុណ្្នឹងឯងបាទយើងធ្វើត្រូវហើយគេថាខុសទៅអ្នកថាទេប៉ុន្តែអ្នកថាបានថាទេធ្វើអីយើងមិនកើតទេព្រោះយើងមិនខុសមិនត្រូវចាំប៉ុណ្្នឹងហើយបើចាំរឿងខុសរឿងត្រូវបានល្អហើយឈ្មោះថាយើងជាមនុស្សមិនប្រមាទហើយចេះស្គាល់ការខុសការត្រូវអីអញ្ចឹងទៅអញ្ចឹងរឿងទាំងអស់វានៅលើភាពពិតដែលថាអ្នកផ្សព្វផ្សាយអីអញ្ចឹងទៅបើណាគេផ្សព្វផ្សាយតែរឿងពិតទៅគេចូលចិត្តមើលច្រើនទៅស្គាល់ថាអូអ្នកនោះគាត់និយាយតែរឿងពិតទេអញ្ចឹងមើលគាត់ទៅដឹងរឿងពិតហើយអីហើយតែបើយើងផ្សព្វផ្សាយតែរឿងមិនពិតទេម្ដងពីរដងទៅគេថាគេឈប់មើលហើយគេថាអូនឹងផលមើលធ្វើអីទៅហោអញ្ចឹង
ពុទ្ធថាលើលោកនឹងសុក្រិតត្រឹមពិតនឹងមិនពិតនឹងឯងព្រោះអត់អីលាក់បាំងគេបានយូរទេកុំចង់ក្រាន់បើដោយភាពមិនពិតនឹងជឿខ្ញុំកណ្ដាលថ្មទៅព្រោះតែបើក្រាន់បើដោយភាពមិនពិតនឹងវាអត់បានយូរទេប៉ុន្តែបើតែក្រាន់បើដោយភាពពិតដូចអ្នកលក់ឆ្នាំអញ្ចឹងណាខ្លួនឯងលក់ឆ្នាំកាពះដល់គេសួររកឆ្នាំរឹសដូងអាហ្នឹងឯងឆ្នាំរឹសដូងគេផឹកម្ជាលើក៏គេឈប់អាកាពះក៏មិនមកទិញអារឹសដូងក៏គេមិនមកទិញវានឹកឃើញថាឆ្នាំមិនប៉ាកែផងផោគេតែបើយើងមានឆ្នាំកាពះយើងប្រាប់ទៅឆ្នាំកាពះទៅបើអ្នកមកទិញរឹសដូងបើទោះតែអ្នកហ្នឹងមិនទិញក៏គង់តែមានអ្នកឈឺកាពះពិតប្រាកដមកទិញដែរយើងកុំចង់ក្រាន់បើមកផ្លែតចង់ក្រាន់បើមកផ្លែធ្វើអីឲ្យមានក្រិតមានក្រមមានសច្ចភាពនៅក្នុងនឹងបើតែធ្វើទៅខ្វះសច្ចភាពនៅក្នុងនឹងវាវិនិច្ឆ័យទៅខ្លួនឯងនឹងទេបើអត់មានក្តៅក្រហាយដូចអ្នកដតីណាទេដោយរឿងដែលអ្នកទាំងឡាយបៀតបៀនព្រះតាមានពភៈអញ្ចឹងយករឿងមិនពិតតបៀតបៀនព្រះអង្គពួកនិក្រន្តនេតបុត្រវកលិកោសាលបរណកសបៈអីដែលតបៀតបៀននឹងព្រះដែលមានពភៈអញ្ចឹងខ្លួនឯងមិនចេះហោះថាខ្លួនឯងចេះហោះខ្លួនឯងមិនចេះសំដែងរិទ្ធថាខ្លួនឯងមិនចេះចេះសំដែងរិទ្ធឃើញព្រះពិនដូរដ្ឋពីរដ្ឋវាជាព្រះអង្គហោះគៀបថ្មភ្នំប្រមាណ3គាវុធហោះកវ៉ែលក្រុងរាជក្រឹសដល់ពុទ្ធបរិស័ទឃើញព្រះពិនដូរដ្ឋពីរដ្ឋវាជាព្រះអង្គសម្ដែងបតិហាទៅវាអស្ចារពេកនាំគ្នារត់ឈូឆរទៅតាមរហូតដឹងដល់ព្រះអមាមភិព្រះអង្គពលបញ្ញត្តិថាចាប់ពីថ្ងៃនឹងទៅកុំឲ្យភិក្ខុសម្ដែងបតិហាបានលេះប៉ុណ្ណឹងអូតាព្រះសាមណគោដំបញ្ញត្តិប៉ុណ្ណេះហើយសាវករបស់សាមណគោដំនឹងមិនហ៊ាននាំនេះហោះហើរអីទៀតទេអញ្ចឹងយើងដើរអួតទៅដើរ9ពួកសាវកនឹងហោះទៅដើរ9អួតបកោប្រកាសចង់ក្រាន់តែខ្លួនឯងចេះហោះមែនអីនេះមិនអត់ចេះនឹងចេះថាយកអាកាសនឹងធ្វើក្រាន់បើទៅដល់ឡចុងក្រោយព្រះដ៏មានពភៈព្រះអង្គថានីលខោតនីលមហារាជឥឡូវមហារាជជាម្ចាស់ចការស្វាយមហារាជបញ្ញត្តិថាមិនឲ្យសេនាមាត់បេះផ្លែស្វាយទេប៉ុន្តែមហារាជជាស្ដេចផែនដីនេះចង់បេះស្វាយដែលមហារាជហាមកុំឲ្យគេបេះបានអត់បាទពំវិសាថាបានតែព្រះអង្គយើងជាម្ចាស់យើងហាមតែអ្នកដតីមិនឲ្យហាត់មកបេះតែមានពាក្យថាអញ្ចឹងតថាគតបញ្ញត្តិសាវកតថាគតមិនឲ្យសំដែងរិទ្ធតែតថាគតមិនសំដែងមិនបានទេណាឮតែប៉ុណ្្នឹងភ័យដែរបងអេអញអត់ចេះហោះផងអត់ចេះសំដែងរិទ្ធផងអីពីដើមថាហាមតសាវកមិនបាននឹកឃើញថាព្រះសាមណគោដំព្រះអង្គមកសំដែងខ្លួនឯងដល់ដល់ថ្ងៃដល់ខែព្រះដើមភិព្រះអង្គហោះទៅអ្នកឯណោះខ្មាស់គេចងកកលោតតលាក់ស្ទឹងសម្រាប់ខ្លួនតែនឹងរឿងមិនពិតលទ្ធផលវាអញ្ចឹង
យាមមកខ្ញុំកណាខ្ញុំដាស់ទៀនលោកទាំងឡាយសូមក្រក្តីមានក្តីក្នុងកម្រិតលំបាកក្តីស្រួលក្តីឬក៏ងាយស្រួលក្នុងកម្រិតណាក្តីសូមឲ្យលោកទាំងឡាយរស់នៅក្នុងសភាពពិតហើយព្រមទទួលយកការពិតជាបឋមប្រធានបើទោះតែថ្ងៃក្រោយមានតម្លៃក៏មានតម្លៃក្នុងសភាពពិតប៉ុន្តែបើយើងរស់នៅក្នុងភាពមិនពិតមិនច្បាស់លាស់ទេបើទោះតែក្រាន់បើក្នុងភាពមិនពិតមិនភេទមិនច្បាស់លាស់នឹងក៏វាបានតែមួយគ្រាដែរអត់បានយូរអង្វែងទេ